បាទជីវិតជីជាងម៉ាស៊ីន copy បាទបងប្អូនថ្ងៃនេះគឺមានភ្ញៀវគាត់ call មកសួរអាអូនអើយម៉ាស៊ីន copy បងនេះ copy គ្មានដើរទេអើយមកស្លឹកគមិនចេញពីស្លឹកគមិនចេញ copy មួយថ្ងៃនេះគ្មានបានអីសំបីតមួយដែរអូនអើយអលឿនមកជួយមើលបងតិចមកខ្ញុំក៏មិននៅចាំយូរដែរបងប្អូនវឹងទីងសោម៉ូតូប្រយតែមើលគាត់ត្រដល់គឺយើងមានតែកេះមួយហើយនិងគៀបគៀបក្តារមួយអញ្ចឹងទៅយើងចាប់ផ្ដើមធ្វើវាទៅហើយបញ្ហាបងគាត់គឺវាបាក់ជើងនឹងហើយយើង ត្រូវតែជួយជុលឲ្យគាត់បើសិនជាគាត់អត់ចង់ចំណាយលុយច្រើនគឺយើងធ្វើបែបហ្នឹងបើសិនជាគាត់ចំណាយលុយច្រើនគឺយើងត្រូវដូរថ្មីឲ្យគាត់តែ វិធីសាស្ត្របែបនេះគឺចំណៃលុយតិចតែចំណេញប្រើបានដូចគ្នាដូចរបស់ស៊ីនចឹងហើយយើងបានធ្វើឲ្យគឺយើងរៀបដាក់ឲ្យគាត់វិញតាមតម្រង់ដើមហើយនឹងមើលប្រព័ន្ធទៀងកាដាប្រព័ន្ធលោកម្ដៅដែលតេតតងជាមួយនឹងការ copy ជាប់ចឹងណាបងប្អូនហើយសម្រាប់បងប្អូនដែលមានបញ្ហាតេតតងជាមួយនឹងម៉ាស៊ីន copy ឬក៏ម៉ាស៊ីន print មានបញ្ហាបងប្អូនអាចតេតតងសួរខ្ញុំបានខ្ញុំខ្ញុំទទួលជុសជុលហើយនឹងលក់គ្រឿងបន្លាស់គ្រប់ប្រភេទបងប្អូនហើយនឹងតេតតងជាមួយ ម៉ាស៊ីន print ម៉ាស៊ីន copy តឆ្នាំអីគឺខ្ញុំមានលក់ទាំងអស់បងប្អូនឥឡូវចូលដល់កន្លែងនេះគឺជាងមុនគាត់ដាក់កង់กระดาษនេះគឺខុសកាប់អីអាពខ្មៅនឹងត្រូវនៅលើហើយអាពសនឹងគឺត្រូវនៅក្រោមយើងពេលខ្ញុំមកដល់គឺខ្ញុំពេញចិត្តឃើញថាវាខុសអញ្ចឹងគឺយើងត្រូវដោះដូរវាចេញយើងត្រូវដោះអាខ្មៅនឹងចេញហើយយើងត្រូវដាក់អាសនឹងចំមកក្រោមវិញហើយជាងពីមុនគឺគាត់ដាក់អាខ្មៅមកក្រោមអញ្ចឹងទៅពេលដែល copy មួយស្លឹកពីរស្លឹកអីវាដំណើរការធម្មតាទេតែបើសិនជាយើង copy ច្រើនគឺវាអត់ ដាក់អាទីគឺវាឡើងជាប់ឡើងជាប់ហើយដាក់ដំបងគឺវាប្រើបានតែវាអត់ស្រួលដើរទៅគឺពេលដើរតែកូពីទៅវាទាញក្រដាស់វាទាញអត់រួចវាទាញជាប់ទាញជាប់អញ្ចឹងណាហើយតេតតងជាមួយនឹងកង់ក្រដាស់ហ្នឹងគឺជាងខ្លះគឺគាត់គាត់ថាដាក់អាណាក៏បានណាណាលើក៏បានអាណាក្រောင်းក៏បានតែក៏បិទគឺអត់កើតទេនិយាយទៅអាកង់ដែលទុនទុនហ្នឹងគឺត្រូវតែនៅក្រោមឬក៏ត្រូវតែនៅលើ វ <Giro> ាជារឿងធម្មតាទេបងប្អូនធម្មតាអាទុនត្រូវទៅនៅក្រៅមកហើយអារឹងគឺត្រូវទៅនៅលើមិនចឹងទេបងប្អូនស្រមៃចឹងហ្នឹងណា